សួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាជាមួយនឹងខ្ញុំនៅថ្ងៃនេះទៀតហើយនៅមុខម្ហូបនេះមុខបែបងាយៗលឿនមែនទែនបងប្អូននោះគឺត្រីញៀនចំពោះមុខម្ហូបត្រីញៀនមុខនេះមានភាពងាយស្រួលមែនទែនបងប្អូនប៉ុន្តែថ្ងៃនេះផងដែរនាងខ្ញុំអត់បានបង្ហាញបងប្អូនពីរបៀបវះត្រីយ៉ាងម៉េចនោះទេបងប្អូនដោយសារនាងខ្ញុំកំងតែញមកគេអត់មានទាំងមូលបងប្អូនគេមានតែវះស្រាប់អញ្ចឹងហើយមានតែនាងខ្ញុំយកមកបង្ហាញបងប្អូនបែបនេះតែម្ដងហើយត្រីញៀននេះផងដែរបងប្អូនមានរសជាតិឆ្ងាញ់មែនទែនដែលយើងផ្ដប់ជាមួយបន្លែផ្សេងផ្សេងចំពោះនាងខ្ញុំចូលចិត្តខ្លាំងជាងគេនៅពេលដែលដាក់ខ្ទឹមក្រហមជាមួយនឹងត្រយូងចេករបស់យើងមានអារម្មណ៍ថាសាច់ត្រីឡើងស្រួយហើយខ្ទឹមរបស់យើងឈ្ងុយពេញមាត់តែម្ដងហើយជាមួយនឹងត្រយូងចេករៀងចត់តិចតិចទៅមានរសជាតិឆ្ងាញ់ខ្លាំងមែនទែនបងប្អូនបើសិនជាបងប្អូនណាអត់តន់បានសាកល្បងកុំភ្លេចសាកល្បងញ៉ាំត្រីញៀននេះសាកមើលថាមានរសជាតិបែបណាដោយគ្រាន់តែបងប្អូនកំងទិញខាងក្រៅមកគេមានទឹកជ្រលក់មកជាមួយស្រាប់ប៉ុន្តែនាងខ្ញុំអត់ចូលចិត្តញ៉ាំទឹកជ្រលក់បែបគេទេអញ្ចឹងហើយចូលចិត្តញ៉ាំទឹកជ្រលក់បែបនាងខ្ញុំអញ្ចឹងហើយនាងខ្ញុំគ្រាន់តែថ្ងៃនេះចង់បង្ហាញបងប្អូនពីរបៀបធ្វើទឹកជ្រលក់បែបនាងខ្ញុំដើម្បីជ្រលក់ជាមួយនឹងត្រីញៀនហ្នឹងឲ្យមានរសជាតិកាន់តែឆ្ងាញ់ឡើងថែមទៀតអញ្ចឹងបើសិនជាបងប្អូនចង់ដឹងថាទឹកជ្រលក់នាងខ្ញុំធ្វើបែបណាតោះយើងទៅធ្វើទាំងអស់គ្នានេះណែបងប្អូនសម្រាប់ត្រីញៀនរបស់យើងមានបន្លែជាច្រើនមុខបែបហ្នឹងឥឡូវនេះយើងចាប់ផ្ដើមមកធ្វើទឹកជ្រលក់ជាមួយគ្នាតែម្ដងហើយទឹកជ្រលក់នាងខ្ញុំនៅថ្ងៃនេះអ្វីដែលអត់ចោលនោះគឺជីវ៉ាន់ស៊ុយបន្ថែមជាមួយនឹងខ្ទឹមសនិងម្ទេសយើងដាក់ចូលគ្នាបែបហ្នឹងមករួចហើយយើងបន្ថែមជាមួយនឹងគ្រឿងទេសផ្សេងផ្សេងទៀតដូចជាប៊ីចេងស្ករត្នោតទឹកប្រហុកថៃទឹកក្រូចឆ្មារនិងទឹកត្រីបន្ទាប់ពីយើងដាក់គ្រឿងផ្សំរបស់យើងចូលគ្នាអស់ហើយយើងក្លុកបែបនេះមកចំពោះម៉ាស៊ីនរបស់នាងខ្ញុំថ្ងៃនេះរៀងហៀប្រឡាក់បន្តិចដោយសារគ្រឿងផ្សំរបស់យើងច្រើនពេកអញ្ចឹងទៅធ្វើឲ្យវាហៀចេញក្រៅមើលទៅដូចជាអត់សូវស្អាតទេបងប្អូនប៉ុន្តែរសជាតិវិញឆ្ងាញ់ឥឡូវនេះឃើញថាទឹកជ្រលក់របស់យើងរួចរាល់ហើយបងប្អូនហើយនេះក៏ជាទឹកជ្រលក់ដែលជារសជាតិដែលនាងខ្ញុំចូលចិត្តដែរហើយមានរសជាតិយ៉ាងណានោះមានតែបងប្អូនតែប៉ុណ្ណោះបើសិនជាបងប្អូនចង់ដឹងថារសជាតិបែបណាបងប្អូនអាចសាកល្បងធ្វើតាមនាងខ្ញុំបានចំពោះត្រីញៀនមុខនេះសម្រាប់បងប្អូនខ្លះក៏អត់ហ៊ានញ៉ាំនាងខ្ញុំរីកមិនថាញ៉ាំទៅអត់ឆ្អាបទេមានរសជាតិឆ្ងាញ់មែនទែនអ
អរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូម្ហូបរបស់នាងខ្ញុំនៅថ្ងៃនេះហើយញ៉ាំរបស់យើងក៏មាន YouTube Channel ផងដែរបងប្អូនកុំភ្លេចជួយ Like និង Subscribe YouTube Channel ញ៉ាំដែលមាន Link នៅខាងក្រោមវីដេអូនេះផងដែរ។